5ម៉ោងនៅកម្ពុជាបើត្រូវនឹងម៉ោង1រសៀលម៉ោងនៅកាតាវិសាលគូបេឯកសណ្ឋានពណ៌ក្រហមបាទសម្រាប់បាទសិង្ហៃ SIPG ឯកសណ្ឋានពណ៌សបាទនៅក្នុងវគ្គទី1បាទក្រុមទាំងពីរបាទព្យាយាមបាទក្នុងការដាក់សម្ពាធគ្នាជាបន្តបន្ទាប់ជាពិសេសគឺត្រង់ចំណុចនេះបាទមានការប៉ះទកិចបាទគ្នាបាទរវាងខ្សែការពារបាទរបស់បាទវិសាលគូបេជាមួយនឹងកីឡាកររបស់សិង្ហៃ SIPG អូស្ការទទួលបានការបាល់ហ្វ្រីគីកប៉ុន្តែធ្វើមិនបានសម្រេច បន្តមកទៀតត្រង់កន្លែងនេះបាទអ៊ីណេស្តាគាត់ថយថយមកចូលដល់ប្អូនគ្រូត្រៈទទួលបាល់ពីបាទមិត្តរួមក្រុមបាទគឺការបញ្ជូនបាទរបស់កីឡាករអាយាម៉ាគូឈិបាទហូតារុបាយាម៉ាគូឈិបាទនឹងសឹកបញ្ចូលទីបានសម្រាប់នៅក្នុងនីតិទី31បន្លាស់ដៃរបស់អ្នកចាំទីបាទគឺកីឡាករឆិនវៃបាទត្រង់កន្លែងនេះគឺជាគ្របបាល់ទី1ហើយបាល់កាទៅមុខបាទសបាយរីករាយមែនតើសម្រាប់វិសាល់ கோ បេ នៅក្នុងម៉ោងបន្តបន្តបើថារួមទាំងម៉ោងបន្ថែមវគ្គទី1ផងនោះក្រុមបាវិសាលគូបេมันអាចរកក្របបាល់បានទេហើយសិង្ហៃ SIPG ក៏តដៃมันបានដូចគ្នាចូលមកដល់ការប្រគួតវគ្គទី2វគ្គទី2នេះគឺការតតានតឹងហើយដោយព្រមឹកបានដឹងវគ្គទី1គឺមានក្របបាល់មួយក្របកើតឡើងហើយនៅក្នុងវគ្គទី2នេះបាចូលមកมันតានបានប្រហែលផងវិសាលគូបេបារកបានក្របបាល់មួយក្របបន្ថែមទៀត កាលនេះបាទការបញ្ជូនចេញពី SLAB ឆ្វេងទៅហើយក៏បន្ថែមបញ្ចងជើងកីឡាករលេខ22បាទគឺកីឡាករបាទដាអ៊ីហ្គូបាទនីស៊ីបាទដាអ៊ីហ្គូនីស៊ីបញ្ចងជើងរបស់គាត់ហើយក៏ចូលផុតដៃអ្នកចាំទីឈិនវៃបំប៉ុងសํานាញ់ទីក្របទី2បាទហើយក៏ជាក្របជ័យចំណេះនៅក្នុងការប្រកួតនេះផងដែរក្រោមកោបអូសាតੋយ៉ាងរីករាយពីគ្រូបង្គោលគឺលោកអាស៊ូហ៊ីរ៉ូមីយូរ៉ា បតាមមកទៀតក្នុងនានាទី73សិង្ហៃ SIPG ក៏ព្យាយាមណាស់ដែរកាលនេះនៅមុខទីសង្គមថានឹងបានមកគ្របទៅហើយបាពីការសុទ្ធមួយជើងបារបស់កីឡាករលេខ4រវាំងសិនឆៅប៉ុន្តែបាននេះគឺប៉ះជាមួយនឹងដើមដៃបារបស់ខ្សែការពារបា Vissel Kobe <inaudible> បាលមិនអាចចូលទីបានសម្រាប់ទេហើយនេតិដែលនៅសេះសอลក្រុមទាំងពីរក៏មិនអាចរកក្របាល់បានបន្តទៀត